សូមអរគុណលោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នាទីព័ត៌មានថ្មីថ្មីពី Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard មានជាអត្ថបទព័ត៌មានថ្មីដែលតាក់ទងទៅនឹងក្តៅក្តៅមេក្រុមបងធំយ៉ាគូសាជប៉ុនត្រូវបានតុលាការកាត់ទោសប្រហារជីវិតហើយក្រោយពាក់ព័ន្ធករណីបាញ់សម្លាប់ជនស៊ីវិលតុលាការរបស់ប្រទេសជប៉ុនបានសម្រេចកាត់ទោសប្រហារជីវិតមេក្រុមបងធំយ៉ាគូសាក្រោយរកឃើញថាសមាជិករបស់ក្រុមបងធំមួយនេះបានបាញ់សម្លាប់ជនស៊ីវិលម្នាក់និងបង្ករបួសស្នាមដល់មនុស្ស3នាក់ផ្សេងទៀតនេះមកតាមការដឹងពីបណ្ដាញសារព័ត៌មាន Daily Mail មេក្រុមបងធំបានសង្គមងងឹតដែលត្រូវបានតុលាការជប៉ុនកាត់ទោសប្រហារជីវិតដែលមានឈ្មោះថា Zatoru Nomura អាយុនឹង74ឆ្នាំជាមេក្រុមបងធំយ៉ាគូសាដ៏ល្បីល្បាញនៅប្រទេសជប៉ុននេះជាករណីដំបូងបំផុតដែលតុលាការរបស់ប្រទេសជប៉ុនបានសម្រេចដាក់ទោសប្រហារជីវិតទៅលើសមាជិកក្រុមបងធំយ៉ាគូសាយ៉ាងណាទៅមិញគេមិនទាន់បាននឹងរកឃើញភ័ស្តុតាងជាក់លាក់ណាមួយបញ្ជាក់ថាមេក្រុមបងធំយ៉ាគូសារូបនេះពាក់ព័ន្ធទៅនឹងការបញ្ជាឲ្យបាញ់សម្លាប់ជនស៊ីវិលនោះទេប៉ុន្តែតុលាការបាននិយាយថាបើគ្មានការបញ្ជាពីមេក្រុមទេនោះសមាជិករបស់ពួកគេក៏មិនហ៊ានបាញ់សម្លាប់ជនស៊ីវិលស្លូតត្រង់នោះដែរអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបានធ្លាប់ល្បីហើយបងប្អូនបាទរឿងក្រុមបងធំយ៉ាគូសាប្រិយមិត្តបាទប្រហែលជាបងប្អូនអ្នកតាមដានខ្សែភាពយន្តបាទរឿងជប៉ុននេះជាដើមណាតនីថាស្គាល់តែម្ដងរឿងបងធំយ៉ាគូសានេះប្រវត្តិរាប់រយឆ្នាំហើយប្រិយមិត្តតាកតងទៅនឹងយ៉ាគូសានេះបាទប៉ះគេបានតែគេប៉ះអត់បានទេអានោះមកតាមការអានប្រវត្តិរបស់ក្រុមយ៉ាគូសាណាហើយនិយាយម៉ាត់ណាគឺម៉ាត់ហ្នឹងបើថាឲ្យសម្លាប់គឺសម្លាប់ណាប្រិមិត្តហើយនៅប្រទេសជប៉ុនហ្នឹងគឺមានកូនចៅបាទក្រុមបងធំសង្គមងងឹតយ៉ាគូសាហ្នឹងរាប់ម៉ឺនអ្នកឯណោះបាទរាប់ម៉ឺនអ្នកឯណោះដូច្នេះតាកតងទៅនឹងព័ត៌មាននេះគឺជាព័ត៌មានពិតមិនបំភ្លៃដែលប្រភពព័ត៌មានពី Daily Mail ហើយមានបងប្អូនជាច្រើនតែងតែចោទសួរមកកាន់ Admin Standard ថាតើ Admin Standard ផ្សាយនឹងមានប្រភពច្បាស់លាស់ទេខ្ញុំសូមបញ្ជាក់ឲ្យបញ្ជាក់ទៀតបើគ្មានប្រភពច្បាស់លាស់ទេខ្ញុំមិនចេញផ្សាយទេប្រិមិត្តបាទបើគ្មានប្រភពផងយើងផ្សាយតើយើងបានរឿងរ៉ាវទាំងអស់នោះមកពីណានេះមកពីណាតាក់ទងទៅនឹងអត្ថបទព័ត៌មាននេះក៏មានដល់ប៉ុណ្ណឹងដែរប្រិមិត្តក៏ក្រៅប្រទេសជប៉ុនហើយតាក់ទងទៅនឹងតឡាការរបស់ប្រទេសជប៉ុនបានសម្រេចកាត់ទោសប្រហារជីវិតទៅលើមេក្រុមបងធំសង្គមងងឹតយ៉ាគូសាជាចុងក្រោយ Admin Standard សូមជម្រាបលាបាទ